នេះបងប្អូនស្រឡាញ់គ្នាណាមកគូនេះនេះពេជ្រពេជ្រចឹងមានន័យថាវាហៅគ្នាហ្នឹងហើយវាញ៉ែគ្នាអីចឹងទៅហើយបើឈរនេះបន្តិចទៅគឺជាន់ហើយនេះវាប្រហែលជាកម្ដៅសបុកតែគាត់សបុកវានៅទីនេះទេគាត់តែវាចេះកម្ដៅខ្លួនកម្ដៅអីកន្លែងនេះកន្លែងនោះចឹងទៅកន្លែងនេះកំប៉ុងចំណីទេគាត់វាអាសាដេកនៅកន្លែងហ្នឹងអញ្ចឹងវាអាចអីហ្នឹងអីហ្នឹងស្អាតណាស់កូនវាស្អាតកូនកូនវា ស្រឡាញ់ហ្មងកូននេះហើយពណ៌វាផេះអត់បំដល់កលៅកទេខ្ញុំដល់ពណ៌ពីរពណ៌ទេចាំមើលចេញលទ្ធផលចេញលទ្ធផលយើងដឹងថាវាឡើងអីចឹងណាវាឡើងហើយបានយើងដឹងថាវាស្អាតទេយ៉ាងម៉េចកាលណាឡើងហើយមានក្បាច់មានក្បួនរបស់វាទៀតអានឹងអែមមែនតែនហ្មងហ្នឹងហើយ។